បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកាន់ Channel Renew ខណៈពេលនេះផងដែរយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងព័ត៌មានខ្លីមួយទៀតក្រុមចំណងជើងថាលោកមីសេលីបងហោះសារបែបនេះក្រោយឃើញសម្រាប់ពេញមាត់ទន្លេនៅក្នុងទឹកខ្មៅបាទយើងវិលមកតាមដានខ្លឹមសារព័ត៌មានលម្អិតទាំងអស់គ្នាតែម្ដងពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែដែលរៀបចំឡើងនៅក្រុងទឹកខ្មៅខេត្តកណ្ដាលរយៈពេល2ថ្ងៃបានប្រព្រឹត្តទៅយ៉ាងរលូនដោយមានការចូលរួមអបអរសាទរពីសំណាក់ប្រជាពលរដ្ឋជាងកន្លះលានអ្នកបញ្ហាមិញបញ្ហាសម្រាប់នៅតែជារឿងឈឺក្បាលដែលពិបាកនឹងដោះស្រាយដោយបន្ទាប់ពីពិធីនេះបានរៀបចំយ៉ាងកក្រើកក្រែងគេក៏សង្កេតឃើញថាសម្រាប់ជាច្រើនប្រភេទបានរាយប៉ាយនៅតាមបណ្ដាមាត់ទន្លេបាត់ដោយរូបភាពមួយសន្លឹកនោះបានចែកចាយពេញបណ្ដាញសង្គមនិងធ្វើឲ្យមានការរិះគន់ចំពោះសកម្មភាពរបស់បងប្អូនមួយចំនួនដែលហូបចុកចោលពីវិលពីការគ្មានសណ្ដាប់ធ្នាប់មកក្នុងនោះតារាចម្រៀងលោកមីសេលីក៏បានសម្ដែងនូវការហួសចិត្តនិងសរសេរសារយ៉ាងខ្លីថាបាទដាក់បងបងប៉ូលីសចំនួន10ទៅ20នាក់ចិត្តនឹងមើលហើយម្នាក់ម្នាក់កាន់បន្ទះរនាបម្នាក់មួយទៅអ្នកណាបោះចោលសំរាមដាក់2 3បន្ទះរនាបទៅរៀងហើយចរិតមិនដឹងអីដោយកូនក្មេងមានរបៀបប្រដៅដោយកូនក្មេងបាទនេះគឺជាសារបានដែលលោកមីសេលីដែលជាតារាចម្រៀងបាទប្រចាំប្រទេសជាតិកម្ពុជាយើងបានបង្ហោះនៅលើបណ្ដាញសង្គមរបស់លោកបាទសម្រាប់ព័ត៌មានមួយនេះដែរក៏សូមចប់ត្រឹមតែប៉ុណ្ណេះបាទចុងក្រោយក៏សូមអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាព័ត៌មានបាទតាំងពីដើមរហូតដល់ចប់បាទបាទយើងនឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងបាទព័ត៌មានអាប់ដេតថ្មីៗបន្តទៀតគណៈពេលនេះរៀនយូសូមអរគុណសូមជម្រាបលា